Thế này bạn sẽ khen hai video này cứ dương một niệm CSS. Nên CSS cứ dương pra viết là mấy style web page bỏ dương. Hay chẳng là bây giờ CSS cứ viên của bạn tích để xa ta như tới bây giờ miền design hay dương pra CSS là mấy convert design năng máu cứ viên của bạn là bây giờ dương pra raw CSS vô mong chẳng ngày nắng cứ dương năng show năng ở này problem này nhằm run into là bây pra CSS hay thưa mấy là mày nhằm learn CSS hay cái năng rule hay năng better chứ so chẳng lấy nó bây giờ problem with raw CSS raw CSS mấy bên này thằng mày nó bây giờ dương pra tại HTML hay năng CSS nó bây giờ dương per index HTML hay link này cho mỗi style.css ấy chẳng tới nó cứ dương raw CSS này nên chẳng problem này nhóm run into nó bây giờ dương pra vì nó cứ tìm mối hướng naming class nó cứ bị bạ mình tên này sao đó nó bây giờ dươngจะใช้ HTML dương mà hay dương thử mơ component mà dương thử name vậy name nó cứ bạn mình đang dương thử cách theo ok anh ấy thử name che anh ấy thử name che còn mọi chọn như là về lực phở lực khỏi cứ we take time làm bài name nó hay về class bạn họ better name làm bài name năng tiện về kết còn quy kết nó còn về truy ba là name này vì miền biết này ca naming bạn vì đây cái hai đã bấm message anh đang cố về have đấy bàn tay not really happening anh đang bấm message nó nào ai chạy mở bán anh ai đã bấm CSS chẳng máu anh cứ biết này ca ao bên này nó trong phần raw CSS cái đá bàn tay kia miền phèo là biết dưới này ca ta sẽ ở class name ấy chẳng tới bàn tay nhầm still find it very hard to let's say define a class name so anh cứ vì này still a problem hay mỗi viên tiết cứ vì slow nhưng là bây giờ ta sẽ raw CSS thì mỗi nó cứ naming we take time trong with we slow ấy thật hai mỗi viên tiết dương thử theo I be responsive we man to say how we responsive auto ở dưới này dương to say how chẳng hay dương thử focus on responsive mà tăng tiền chẳng we take times chẳng to I being slow năng problem mà em running to hai thì bảy nó cứ change nhớ là imagine bây giờ to say raw CSS with 1000 CSS file 1000 HTML file ấy chẳng tới giống như bên này per class name nó là bên này trong chain go to CSS file hay dùng chain class name nè giống như thử ở đơn thayประกาศให้class นั้น per នៅកន្លែងណា class ហើយ complete UI ទាំងអស់ so ដល់ពេលអញ្ចឹងទៅគឺវាយើងពិបាកនឹង chain មែនតើហើយយើងនៅពេលដែលយើងទុកចោល project ហ្នឹងចោលយើង back មកវិញយើងអត់ដឹងថាអូខេ project class name ហ្នឹងយើង per នៅណាខ្លះហេយើងអាច search វាបានតែប៉ុន្តែវារៀងពិបាក chain ហ្នឹងហ្មងអាហ្នឹង project ទូចៗអត់អីទេតែ project ធំទៅគឺវាពិបាក so អាហ្នឹងវា3 problem ហ្នឹងដែលខ្ញុំ run into so អញ្ចឹងធ្វើម៉េចបានដើម្បី solve problem ហ្នឹង so សម្រាប់ខ្ញុំគឺយើងប្រើជាមួយនឹង CSS frameworks so អញ្ចឹងអីគេទៅ CSS framework គឺរបៀបនៃការ say CSS គឺវាធ្វើឲ្យយើងប្រើ CSS faster easier ហើយនឹង better ជាង say raw CSS អូខេ so អញ្ចឹងជាមួយនឹង CSS framework គឺយើងខ្ញុំបែងចែកជា2ទី1គឺជា UI frameworks ហើយមួយទៀតគឺជា utility frameworks ឥឡូវ UI framework គេ utility framework គេឥឡូវ let's go so អីគេទៅ UI framework so UI frameworks ឥឡូវខ្ញុំនឹង show អ្នកទាំងអស់គ្នាជា example ហ្មងទៅ UI framework ហ្នឹងគឺវាមានដូចជា bootstrap នេះគេហៅថា UI framework អញ្ចឹងមានន័យថាគឺវា predefined UI ឲ្យយើងស្រាប់ហើយអីដែលយើងយកមកធ្វើហ្នឹងយើងគ្រាន់តែសរសេរ class name ហ្នឹងទៅលើ HTML របស់យើងទៅគឺវាចេញ style យើងនឹងឲ្យយើងយកហ្មងឥឡូវដូចឧទាហរណ៍នៅក្នុងនេះចឹងអ្នកនរនេះឃើញអានេះ button style អញ្ចឹងអញ្ចឹងអានេះរបៀប link គេ link ទៅ bootstrap អញ្ចឹងទៅ so អញ្ចឹងនៅពេលដែលយើងអានេះ normal button អ្នកនរឃើញអានេះ hello ណាហើយពេលខ្ញុំកែមកពេលខ្ញុំ run ទៅយើងចេញលើនេះអានេះ normal button របស់យើងអញ្ចឹងឃើញbutton នេះគឺវាមានពណ៌បៃតងពណ៌ខៀវពណ៌លឿងពណ៌ក្រហមអីចឹងយើងអត់មានទៅសេ style អីមកវាប៉ុន្តែយើងអាចដាក់ class name ទៅនេះ class name ទៅហ្នឹងនៅពេលដែលយើង class ដាក់ថា danger អីចឹងទៅbootstrap ហ្នឹងវាដឹងថាវាទៅ say class name ហ្នឹងស្រាប់ឲ្យយើងអញ្ចឹង behind the scene អាហ្នឹងគឺវាទៅ say ឧទាហរណ៍ background red ឲ្យយើងស្រាប់អីចឹងទៅឥឡូវឧទាហរណ៍ខ្ញុំលុបអានេះចឹងទៅគឺវា remove ហ្នឹងចោល so អញ្ចឹងនៅយើងគ្រាន់តែអីដែលយើងធ្វើហ្នឹងយើងគ្រាន់តែ say class name class ណាហើយយើងដឹងថាត្រូវ class name ណាយើងយកមក per មកគឺវាចេញជា style មកឲ្យយើងស្រាប់ចឹងហើយអាហ្នឹងវា UI framework ខ្ញុំនិយាយថាវាមិនត្រឹមតែទៅយើងទៅ say shortcut របស់ class name ហ្នឹងហើយគឺ UI គឺវាចេញឲ្យស្រាប់ឲ្យយើងយកបណ្ដោយពណ៌អីអញ្ចឹងវា say ឲ្យស្រាប់ហ្មងហើយអ្នកថាឃើញគឺវាមានទៅតាមនឹងអញ្ចឹងទៅដូចជាវាធ្វើមួយ form ធ្វើមួយ grid ធ្វើមួយអីយើងត្រូវមក document វាទៅហើយយើង copy paste class name វាហ្នឹងយកទៅ per ហ្នឹងទៅអូខេ so អាហ្នឹងគឺមានជា UI framework ហើយគឺ UI ហ្នឹង
class ប៊ូតុងអីហ្នឹងពណ៌អីហ្នឹងគេ define ឲ្យស្រាប់ហើយយើងគ្រាន់តែយកវាមក define នៅក្នុង class name យើងអូខេអាហ្នឹងជា UI so pro របស់វាគេ pro របស់វាគឺវា fast ហើយនឹងវា easy អញ្ចឹងអ្នកណាឃើញទៅនេះដើម្បីដាក់ប៊ូតុងពណ៌ខៀវឬពណ៌បៃតងអីនេះយើងមិនទៅសេថាអូខេ BG green អីយើងគ្រាន់តែដាក់ថាអូខេ BTN successful success អីហ្នឹងទៅ so អញ្ចឹងវាលឿនហើយវាស្រួលឃើញអត់អញ្ចឹងអាហ្នឹងវា pro របស់វាដែលខ្ញុំមកឃើញcons ឥឡូវបើមើលតាក់ទងមើល cons តាក់ទងនឹងប្រភេទ UI framework ជាមួយនឹង especially bootstrap នេះអញ្ចឹងអញ្ចឹងសម្រាប់ខ្ញុំគឺទី1រឿង customize វាយើងពិបាកយើង customize បន្តិចដោយសារតែទី1នៅពេលដែលយើងចង់ customize វាយើងត្រូវទៅសេ CSS ធម្មតាយើងឡើងវិញហើយយើងត្រូវគិត naming class មកតង់ទៀតហើយ right so we back to our problem យើងវិញអញ្ចឹងហើយមួយទៀតរឿង flexibility ពេលខ្លះ UI របស់វាមកយើងរៀងពិបាកកែឲ្យដូចអីផ្សេងទៅតាម design អញ្ចឹងធម្មតានៅពេលដែល designer គេ design ឲ្យយើងមកអញ្ចឹងវាមិន based on ទៅបើគេ design based on ទៅលើ bootstrap design UI របស់ bootstrap ហ្មងគឺវាស្រួលទេប៉ុន្តែនៅពេលដែលគេ design UI ហ្នឹងបែបប្រភេទណាណីផ្សេងអញ្ចឹងទៅហើយយើងយក bootstrap ហ្នឹងទៅធ្វើឲ្យដូច design របស់ designer យើងមកកែហ្នឹងមកធ្វើហ្នឹងគឺវាពិបាកមែនតើវាពិបាកនឹងធ្វើឲ្យដូចហើយ so អញ្ចឹងទៅគឺវារៀងពិបាក customize វា no flexibility ហើយវាពេលបើយើង focus too much ពេកសម្រាប់ especially for beginner ចាប់ដើមរៀនដំបូងmight forget the basics មិនបានខ្ញុំនិយាយចឹងដោយសារតែឥឡូវអ្នកនរគ្នាមើលនៅពេលដែលយើងប្រើ bootstrap វាអត់មាន like អត់មានអី relate គ្នានឹង basic ឯងមិនតិចមកនិយាយទៅយើងគ្រាន់ដាក់ BTN មកវាមាន padding វាមាន background វាមានអីស្រាប់ so វាអត់ដឹងថាស្អីជាស្អីនៅក្នុងហ្នឹងហ្មងហើយបើយើងមើលដូចជា grid អីនេះអញ្ចឹងគេដាក់មកគ្រាន់ដាក់ row call អីមកអញ្ចឹងហ្មងវាអត់មានតាក់ទងទៅនឹង basics របស់យើងទេ basic CSS យើងដូចមានជា grid flex justify អីអញ្ចឹងទៅគឺវាអត់មានហ្មងដល់ពេលដែលយើង focus too much ពេកបើយើងអត់ចេះប្រើអត់មានអានេះប្រើយើងទៅ say raw CSS ខ្លួនឯងលែងចាញ់យកបណ្ដោយ so អញ្ចឹងអាហ្នឹងវាជា cons ដែលខ្ញុំ find ជាមួយនឹងពពួក UI framework ហ្នឹងអូខេ alright so អញ្ចឹងឥឡូវយើងមកមើលជាប្រភេទ framework មួយទៀតគេហៅថាប្រភេទ framework គឺជា utility frameworks អញ្ចឹង utility framework ហ្នឹងគឺ we unlike UI framework គឺគេ define ឲ្យយើងស្រាប់ប៉ុន្តែutility framework គឺជា framework ដែល change របៀបនៃការសរសេរ CSS របស់យើង so we អត់ define UI ស្រាប់ទេតែវា change នៃការសរសេរ CSS របស់យើងឥឡូវឧទាហរណ៍ដែលខ្ញុំនឹង show អ្នកនរគ្នាអញ្ចឹង one of the utility framework ហ្នឹងគឺ Tailwind CSS ហើយអញ្ចឹងឥឡូវឧទាហរណ៍ខ្ញុំមាន div ទៅនេះមួយអញ្ចឹងទៅឥឡូវថាខ្ញុំចង់ឲ្យ div ហ្នឹងheight របស់វា100 height របស់វា full screen អញ្ចឹងខ្ញុំអាចដាក់ height screen ហើយខ្ញុំដាក់ចង់ background មកវាទៅជា black so អញ្ចឹងអ្នកនរគ្នាឃើញនៅពេលអញ្ចឹងយើងសរសេរ CSS របស់យើងហ្នឹងទៅលើក្នុងនេះបណ្ដោយឥឡូវខ្ញុំគុំដាក់អញ្ចឹងខ្ញុំអាចដាក់ថា width របស់វាទៅជា96 height 96ខ្ញុំបង្កើតជា square មួយអញ្ចឹងណាហើយអូខេអានេះដោយសារតែខ្ញុំដាក់ height screen ទៅនេះតមកយើងអាចដាក់វាជា background black អញ្ចឹងទៅហើយតមកខ្ញុំអាចដាក់ថា rounded LG អញ្ចឹងវាមាន border radius អីនៅក្នុងនេះអញ្ចឹងណាហើយបើយើងមានជា text នៅក្នុងហ្នឹងវិញមានជា h1 ហើយយើងដាក់ថា hello ហើយយើងចង់ឲ្យ text ហ្នឹងពណ៌សអញ្ចឹងទៅយើងគាត់ដាក់ class text white អូខេនេះខ្ញុំសេខុស so អញ្ចឹងអ្នកនរនេះឃើញប្រភេទជា utility framework គឺវាមិនបង្កើតជា UI យើងស្រាប់ទេរបៀបប៊ូតុងរកប៊ូតុងអីហ្នឹងគឺវាអត់ define ឲ្យយើងទេយើងទៅសេខ្លួនឯងអីទាំងអស់ហ្នឹងយើងសេ style ខ្លួនឯងទាំងអស់ប៉ុន្តែរបៀបនៃការទៅសេរបស់យើងហ្នឹងគឺ rather than យើងបង្កើត traditional របស់យើង .index CSS link មកមួយគ្នានេះអត់ឯគឺយើងហើយ naming គឺយើងអត់មានត្រូវទៅសេ name អីមកទេគឺយើងទៅសេ CSS របស់យើងហ្នឹងទៅកាន់ class យកបណ្ដោយ CSS របស់យើងនៅក្នុង class នេះហ្មងឧទាហរណ៍យើងចង់ដាក់ padding rather than យើងទៅសេ padding កាលនេះគឺវា shortcut ឲ្យយើងគឺវាសេ p ឲ្យយើងស្រាប់ចឹងណា p នេះគឺដូចនេះដាក់ p 5អញ្ចឹងទៅគឺវា padding 5ឲ្យយើងអញ្ចឹងទៅបើយើង hover លើវានៅវាប្រាប់យើងថាយើងប្រើគេអា p ហ្នឹងមានន័យ p 5មានន័យថាម៉េចយើងប្រើ padding 2.5អញ្ចឹងគឺមានថាអានេះ that's the utility class អញ្ចឹងមានថាវា utility framework គឺវា help យើងទៅ say CSS អូខេអាហ្នឹងគឺប្រភេទ utility framework អញ្ចឹងណា we change របៀបនៃការ say CSS របស់យើង so អញ្ចឹង pro របស់វាគឺទី1គឺវា fast
អាហ្នឹងសម្រាប់ខ្ញុំគឺវា fast ហើយវានៅពេលដែលយើងចេះ basic CSS ហើយយើងមកសរសេរវាគឺវាស្រួលមែនតើទីដោយសារយើងអត់ខ្វល់រឿងសរសេរ name ទេត្រូវអត់យើងអត់ខ្វល់រឿងសរសេរ name អាហ្នឹងទេហើយយើងចង់ change ក៏វាស្រួលដែរដោយសារតែអានេះ class មួយយើងអានេះ style មួយគឺវា apply ទៅមក div មួយទៀតហ្នឹងទៅហើយបើយើងចង់សេ div មួយទៀតយើងសេខាងក្រោមនេះមកអញ្ចឹងទៅគឺវាហើយយើងកែលើនឹងបណ្ដោយទៅឃើញគឺវាអត់មាន effect អីអា div ផ្សេងទៀត class name ហ្នឹងអញ្ចឹងឯងសូអញ្ចឹងវា fast ហើយវា easy វាអាចថារៀងពិបាកតិចមិន easy ប្រហែលទេសម្រាប់ beginner តែខ្ញុំគិតថាវា easy ដោយសារតែពាក្យរបស់វាហ្នឹងគឺវាដូចគ្នាដូចជាគាត់នៅ padding ហ្នឹងយើងប្រើ p ពីមុខដូច width and height អីហ្នឹងអញ្ចឹងគឺវាមានប្រើចាប់ដើមអក្សរ h ពីមុខអីអញ្ចឹងណាហើយចឹងវា easy ហើយវា better នេះអាហ្នឹងដូចខ្ញុំនិយាយអញ្ចឹងរឿងតាក់ទង name ដល់អីវាអីនេះហើយមួយទៀតគឺវា improve CSS របស់យើងដោយសារតែម៉េចដោយសារអីដែលយើងទៅសេលើនេះគឺយើងយក basic រកដូច raw CSS ចឹងប៉ុន្តែ rather than ទៅសេ define class ហើយយើងទៅសេវានៅក្រៅ file គឺយើងគ្រាន់តែទៅសេវាហ្នឹងមកទៅលើ CSS មកលើ class name យើងយកហ្មងនេះហេដល់ពេលចឹងទៅយើងនៅប្រើអាហ្នឹងកណ្ដាលអញ្ចឹងយើងអត់ភ្លេច CSS របស់យើង basic របស់យើងទេ unlike UI framework គឺយើងប្រើ class name របស់គេ sort យកហ្មងវាអត់មាន relate ជាមួយbasics តាក់ទងទៅនឹងCSS sort ហ្មង so អាហ្នឹងហើយវាជា pro ហើយបើតាក់ទងនឹង cons អានេះដោយសារខ្ញុំបញ្ចិត្ត framework ហ្នឹងហើយខ្ញុំប្រើវារាល់ថ្ងៃប្រហែលខ្ញុំ find less cons ហើយខ្ញុំអត់ដឹងថាវាមានអីខ្លះចឹងប៉ុន្តែខ្ញុំគិតថារៀង messy class name បន្តិចឧទាហរណ៍ដូច one of project ខ្ញុំមួយនេះចឹងខ្ញុំធ្វើចឹងគឺពេល class name មកគឺវាមកជួរមកដុំមកកដុបវាញ៉ៃចឹង so វាអាចរៀង messy ប៉ុន្តែពេលខ្លះក៏វាមិនអីដែរចឹងអាហ្នឹង cons ខ្ញុំមកបានតែប៉ុណ្្នឹងដែរអាហ្នឹងដោយសារ framework ហ្នឹងខ្ញុំចូលចិត្តប្រើចឹងទៅ so សរុបមកវិញតែយើងគួរយកមួយណាយើងគួរប្រើជា UI framework ឬជា utility framework អូខេ so អញ្ចឹងអាហ្នឹងខ្ញុំអត់អាចថាអូខេអ្នកនរគ្នាគួរប្រើ UI អ្នកនរគ្នាគួរប្រើជា utility framework ខ្ញុំអត់អាចនិយាយចឹងបានទេអាហ្នឹងគឺវា depend ទៅលើអ្នកនរគ្នាគួរតែសាកប្រើពីរហ្នឹងមួយទៅប្រើពីរហ្នឹងតើមកអ្នកនរគ្នាអាច decide បានថាអូខេអានេះវាស្រួលជាងអានេះវាលឿនជាងអានេះវាដូចធ្វើ project របស់ខ្ញុំពេលយកទៅធ្វើ project របស់ខ្ញុំធ្វើទៅវា finish លឿនជាងអញ្ចឹងទៅអញ្ចឹងអ្នកនេះប្រើហ្នឹងទៅវាអត់មានទៅថាអូខេបើប្រើអានេះទៅវាចេះអានេះវាអត់មិនអីចឹងវាអត់ចឹងឯងអានឹងជីសងលើយើងអញ្ចឹងបើយើងឆ្លាញ់មួយណាយើងចូលចិត្តមួយណាស្រួលសម្រាប់យើងប្រើវាទៅហើយ yeah so អញ្ចឹងមានតែប៉ុណ្្នឹងដែរហើយអញ្ចឹងវីដេអូមួយវិញទៀតសម្រាប់ខ្ញុំហ្នឹងគឺខ្ញុំចូលចិត្តពួក utility ដោយសារតែខ្ញុំអត់សូវចូលចិត្ត style របស់framework ដែលគេឲ្យស្រាប់មកទេដោយសារតែ framework គេឲ្យស្រាប់ហ្នឹង style របស់វាដូចពេលខ្លះវាមិនដឹងខ្ញុំអត់ចូលចិត្តអញ្ចឹងខ្ញុំចង់ទៅសេ style ខ្លួនឯងហើយខ្ញុំចង់ copy គេអីស្រួលអញ្ចឹងទៅអាហ្នឹងសម្រាប់ខ្ញុំហើយ yeah so អញ្ចឹងមានតែប៉ុណ្្នឹងដែរហើយវីដេអូក្រោយគឺខ្ញុំនឹងបង្ហាញនឹងយក Tailwind ប្រើ Tailwind បង្កើតជា UI អញ្ចឹង so mainly ចាប់ពីពេលនេះទៅបង្ហាញខ្ញុំអត់ទៅសេ raw CSS យកហ្មងទេបង្ហាញខ្ញុំប្រើជា framework Tailwind ដើម្បីធ្វើឲ្យថ្ងៃមួយវាស្រួលហើយអញ្ចឹងបើអ្នកនរចង់រៀន Tailwind ឬក៏ចង់រៀន CSS អីបន្ថែមទាក់ទងនឹង web UI អីអញ្ចឹងអ្នកនរកុំភ្លេច subscribe ហើយ follow ខ្ញុំពេលខ្ញុំផុសវីដេអូក្រោយអ្នកនរបានឃើញហើយអូខេចឹងមានតែប៉ុណ្្នឹងទេអីដែលខ្ញុំនិយាយនេះគឺជា opinion របស់ខ្ញុំហើយខ្ញុំគិតទៅលើ CSS framework អីចឹងបើខ្ញុំនិយាយខុសតាណាអី complete comment ប្រាប់ខ្ញុំផងអូខេជួបគ្នាវីដេអូក្រោយបាយបាយ